រាជអង្គការបានជាង5លានដុល្លារក្នុងកម្មវិធីប្រកួតបាល់ទាត់សប្បុរសធម៌ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្ដេចតេជោហ៊ុនសែនទឹកប្រាក់ប្រមាណជាង5លានដុល្លារបានប្រមូលពីកម្មវិធីប្រកួតបាល់ទាត់សប្បុរសធម៌នាល្ងាចថ្ងៃទី1ខែឧសភាឆ្នាំ2024កន្លងទៅនៅក្នុងកីឡដ្ឋានជាតិអូឡ িম্প ិកក្នុងរាជធានីភ្នំពេញក្រោមវត្តមានអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងមន្ត្រីអ្នកមុនឯការួមទាំងមហាជនចំនួន3នាក់ដើម្បីទទួលបានដំណឹងថ្មីៗពីសារព័ត៌មានត្រយ៉ងសូមស្វែងរកត្រយ៉ងញូនៅលើ Telegram និងចុចជួនជាការស្រេចការប្រកួតសប្បុរសធម៌នេះមានការប្រកួតចំនួន2គូដោយក្រុមបាល់ទះ SNE បានចាញ់ក្រុម Blocker ដែលលទ្ធផល2ទៅ1ស្របពេលដែរក្រុមបាល់ទាត់តារាកម្ពុជាយកឈ្នះលើក្រុមគុនខ្មែរ All Star ដែលលទ្ធផល2ទៅ0ស្របពេលដែរសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាគ្រូវគិតយុឯកឧត្តមឃុំស្រេងជាគ្រូជំនួយកិត្តិយសនិងអតីតកីឡាករជំនឿចិត្តកម្ពុជាគឺលោកឈិនឈឿនជាគ្រូវខាងក្រុមតារាកម្ពុជាក្រោយចប់ការប្រកួតសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានបង្ហោះសារនៅលើគណនី Facebook ផ្លូវការថាបាល់ទាត់លើកនេះបានបង្ហាញនៅសមិទ្ធផលសន្តិភាពស្ថិរភាពនយោបាយនិងការអភិវឌ្ឍពិសេសបង្ហាញនៅស្មារតីសាមគ្គីភាពក្នុងចំណោមជំនុំជាតិយើងសម្ដេចប្រធានព្រឹទ្ធសភាបានថ្លែងអំណរគុណដល់ក្រុមបាល់ទាត់ទាំង4ក្រុមដែលបានចូលរួមប្រកួតសិល្បករសិល្បការិនីអ្នកចូលរួមរៀបចំបម្រើការងារទាំងអស់ពិសេសសាលារាជធានីភ្នំពេញនិងកងកម្លាំងប្រដាប់អាវុធអ្នកគាំទ្រដែលបានចូលរួមទស្សនានៅក្នុងពិហុកីឡដ្ឋានទាំងការទស្សនាផ្ទាល់សម្ដេចបានបង្ហាញនៅទិន្នន័យថវិកាដែលបានប្រមូលបាននៅក្នុងកម្មវិធីការប្រកួតបាល់ទាត់សប្បុរសធម៌កាត់ត្រឹមថ្ងៃទី1ខែឧសភាឆ្នាំ2024មានទឹកប្រាក់ចំនួន605លានរៀលនិងប្រាក់ដុល្លារចំនួន4,850ដុល្លារសរុបទាំងអស់ជាថវិកាដុល្លារគឺមានចំនួន5,1250ដុល្លារក្នុងចំណោមប្រាក់ដែលប្រមូលបានក្នុងកម្មវិធីការប្រកួតបាល់ទាត់សប្បុរសធម៌សម្ដេចតេជោហ៊ុនសែននិងបែងចែកសម្រាប់មន្ទីរពេទ្យកុមារអង្គរចំនួន500,000ដុល្លារមជ្ឈមណ្ឌលព្យាបាលកុមារបេះដូងជប៉ុនចំនួន300,000ដុល្លារគ្រួសារយុទ្ធជនពលីចំនួន20គ្រួសារចំនួន200,000ដុល្លារសរុបចំនួន1លានដុល្លារជូនដល់មន្ទីរពេទ្យគុណធៈបុប្ផាចំនួន4,1250ដុល្លារសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់ថានេះគឺជាទិន្នន័យថវិកាបណ្ដោះអាសន្នសម្រាប់អ្នកបរិច្ចាគប្រសិនបើទទួលបានបន្ថែមទៀតនឹងប្រកួតជូនមន្ទីរពេទ្យគុណធៈបុប្ផាទាំងអស់សម្ដេចតេជោហ៊ុនសែនបានបន្តថាលទ្ធផលចុងក្រោយរបស់ជីវិតរបស់យើងគឺសុខភាពនិងស្នាមញញឹមកុមារសូមអរគុណចំពោះការគាំទ្រ Top News